ចាសួស្តីបងប្អូនថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើទឹកការ៉ុតសុខភាពទឹកការ៉ុតគឺផ្ដល់អត្ថប្រយោជន៍ច្រើនសម្រាប់សុខភាពរបស់យើងចាឥឡូវគឺខ្ញុំចាប់ផ្ដើមហើយកោសសបកវាចេញដើម្បីយើងយកវាមកចិតម៉ត់ឲ្យល្អិតស្រួលយើងកិនចាការ៉ុតគឺមានអត្ថប្រយោជន៍ច្រើនការពារភ្នែកកាត់បន្ថយជាតិខ្លាញ់អាក្រក់នៅក្នុងរាងកាយប្រឆាំងការទល់លាមកជំរុញដល់សុខភាពបេះដូងចាទឹកការ៉ុតរបស់ខ្ញុំគឺខ្ញុំបន្ថែមស្លឹកតើយពីព្រោះអីស្លឹកតើយគឺធ្វើឲ្យទឹករបស់យើងនឹងក្លិនឈ្ងុយហើយគឺផ្ដល់អត្ថប្រយោជន៍ដល់សុខភាពច្រើនដូចគ្នាចាស្លឹកតើយមានអត្ថប្រយោជន៍ដូចជាជួយបន្ថយសម្ពាធឈាមកាត់បន្ថយកម្រិតជាតិស្ករបំបត្តិការជុកចាប់ក្នុងរាងកាយនិងសាច់ដុំចាឥឡូវយើងកាត់ការ៉ុតយើងជាកង់តូចមកដើម្បីនៅពេលដែលយើងយកទៅកិនទៅវាមានភាពងាយស្រួលចាហើយទឹកការ៉ុតនេះគឺមានភាពងាយស្រួលក្នុងការធ្វើហើយសំខាន់បំផុតគឺយើងទទួលបានទឹកការ៉ុតស្រស់ដែលជំនួយសុខភាពរបស់យើងបើសិនជាបងប្អូនធ្វើជាប្រចាំសុខភាពល្អហើយរាងកាយយើងរឹងមាំពីព្រោះអីយើងគ្រូពេទ្យម្នាក់ដែលគាត់ណែនាំឲ្យយើងបន្ថែមការ៉ុតនៅក្នុងអាហារប្រចាំថ្ងៃរបស់យើងណាតែបើសិនជាយើងធ្វើជាទឹកការ៉ុតអញ្ចឹងគឺល្អងាយស្រួលញ៉ាំរសជាតិឆ្ងាញ់ហើយជំនួយសុខភាពចាបន្ទាប់ពីយើងកាត់ការ៉ុតជាដុំតូចហើយគឺខ្ញុំចាប់ផ្ដើមដាំទឹកបងប្អូនអាចដាក់ទឹកត្រជាក់ក៏បានតែដោយសារខ្ញុំដាក់ដាំទឹកដោយសារទឹកក្តៅបានធ្វើឲ្យការ៉ុតរបស់យើងហើយនឹងស្លឹកតើយហ្នឹងគឺចេញជាតិបានល្អអញ្ចឹងទៅគឺខ្ញុំដាំទឹកយកមកចាក់ហើយគឺយើងយកទៅកិនចាបន្ទាប់ពីយើងកិនហើយគឺយើងយកកត្រងមួយមកដើម្បីយើងចាក់ទឹកការ៉ុតយើងចូលយើងត្រងយកកាកចេញចាបន្ទាប់ពីយើងយកកាកចេញហើយយើងទុកទឹកការ៉ុតយើងឲ្យត្រជាក់ទៅក្នុងបងចង់ទុកនៅក្រៅឲ្យត្រជាក់សិនចាំយកទៅដាក់ក្នុងទូទឹកកកក៏បានយើងអាចបន្ថែមទឹកកកចូលក៏បាននិយាយទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនអរគុណសម្រាប់ការតាមដានវីដេអូនេះរហូតដល់ចប់សូមជួយចុច Subscribe Channel របស់នាងខ្ញុំផងអរគុណជម្រាបលា